ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Redmi Note 12មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់យើងដែរគឺយើងធ្វើដោយដៃណាពុកម៉ែបងប្អូនយើងអត់ប្រើប្រាស់កុំព្យូទ័រជំនួយឬ tool ផ្សេងសម្រាប់ជំនួយដោះទេតោះឥឡូវយើងកុំឲ្យរងចាំយូរយើងចូលទៅទស្សនាអំពីវីដេអូដោះទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនវាជាប់ Google Account បែបនេះយើងក្នុងការចូលទៅរកផ្លូវវាស្រួលពុកម៉ែបងប្អូនគឺយើងថយអស់មកហើយយើងចូលទៅខុសទេយើងចូលទៅសាកល្បងមើលសិនជាដំបូងណាគឺកន្លែងចូលវាគឺយើងធ្វើការថយឲ្យដល់អក្សរច្រើនពុកម៉ែបងប្អូនឲ្យវាដើរតិចសិនទៅហើយសម្រាប់ការដោះ Google Account នេះដែរគឺមានភាពងាយស្រួលមែនតើអត់ពិបាកទេណាហ្នឹងហើយពុកម៉ែបងប្អូនចូលកន្លែងនេះមកនេះយើងចូលកន្លែងហ្នឹងមកបន្ទាប់មកពុកម៉ែបងប្អូនធ្វើការអុសទៅក្រោមឲ្យផុតហ្នឹងពុកម៉ែបងប្អូនអុសទៅក្រោមហើយនេះអុសទៅក្រោមឲ្យផុតអញ្ចឹងនេះត្រង់សញ្ញាលេខ10ហ្នឹងពុកម៉ែបងប្អូនចំណាំទៅនេះយើងយកកន្លែងហ្នឹងមកបន្ទាប់មកវាចេញបែបនេះពុកម៉ែបងប្អូនវាចេញបែបនេះពុកម៉ែបងប្អូនធ្វើការអុសទៀតណាយើងយកកន្លែងនេះបន្ទាប់មកពុកម៉ែបងប្អូនធ្វើការចុចលើអាកន្លែង Count Me ហ្នឹងហើយបន្ទាប់មកពុកម៉ែបងប្អូនធ្វើការចុចនៅលើ Sign Out Google ហ្នឹង Sign In Google ចុចកន្លែងហ្នឹងមកហើយពុកម៉ែបងប្អូនធ្វើការ search ពុកម៉ែបងប្អូន search ចូល channel YouTube ណាពុកម៉ែបងប្អូនវាយ search តែអីណាពុកម៉ែបងប្អូន search ពាក្យអីក៏បានឲ្យតែមាននៅក្នុង YouTube ណាគឺឧទាហរណ៍ថាពុកម៉ែបងប្អូនមាន YouTube យ៉ាងហ្នឹងពុកម៉ែបងប្អូន search ឈ្មោះចំណងជើង YouTube ពុកម៉ែបងប្អូនបានអត់អីកន្លែងហ្នឹងណានេះដូចខ្ញុំអញ្ចឹងខ្ញុំមាន channel របស់ខ្ញុំវាយ search ចូល channel របស់ខ្ញុំណាពុកម៉ែបងប្អូននេះបន្ទាប់មកយើងធ្វើការពង្រីកបន្តិចមកហើយយើងចុចកន្លែង tre 3នេះពុកម៉ែបងប្អូនណានេះពង្រីកវាយើងចុចសញ្ញា tre 3ហើយបន្ទាប់មកពុកម៉ែបងប្អូនអស់រំកិលនេះចុចអញ្ចឹងហើយពុកម៉ែបងប្អូនចុចមួយទៀតណាចុចនៅលើកណ្ដាល share នេះដោយពុកម៉ែបងប្អូនបានឃើញអញ្ចឹងបើសិនជាយើងអត់ចុចយកចំកន្លែងវានេះគឺវាអត់ចូលឲ្យពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចុចតាមនឹងមកម៉ែបងប្អូននេះចុចកណ្ដាលវានេះចុចកណ្ដាលហ្នឹងវាចេញអញ្ចឹងហើយយក share ណាយក share យើងចុចកន្លែងជ្រោមនេះមកបន្ទាប់មកយើងធ្វើការរងចាំសិនណាយើងធ្វើការរងចាំតិចសិនយើងចុចទៅអញ្ចឹងទៅយើងរងចាំវាទៅតាមដំណាក់កាលតាមដំណើរនេះឥឡូវវាអត់ចាញ់ទេពុកម៉ែបងប្អូនពេលដែលអត់ចាញ់អញ្ចឹងពុកម៉ែបងប្អូនចុចម្ដងទៀតមកណាពុកម៉ែបងប្អូនធ្វើការថយក្រោយសិនណាធ្វើការថយក្រោយសិនមកបន្ទាប់មកពុកម៉ែបងប្អូនចុចអាសញ្ញាពង្រីកនឹងហើយពុកម៉ែបងប្អូនចុចពង្រីកសិនដើម្បីឲ្យងាយស្រួលចុចណាពុកម៉ែបងប្អូនចុច share មកចុចកណ្ដាលនេះទៀតមកវាចេញទៀតណាពុកម៉ែបងនេះពុកម៉ែបងប្អូនយកកន្លែង browser ជ្រោមនេះមកនេះពុកម៉ែបងប្អូនវាចេញមកអញ្ចឹងសម្រាប់កន្លែងនេះពុកម៉ែបងប្អូនដាក់ website ដែលបងប្អូនដែលអាចចូលទៅរក setting បានសម្រាប់ខ្ញុំគឺខ្ញុំប្រើ website នេះ adroom.com/bypass ហ្នឹងពុកម៉ែបងប្អូននេះចូលមកដល់កន្លែងហ្នឹងហើយពុកម៉ែបងប្អូនយក setting មកតោះមកយើងធ្វើការរងចាំបន្តទៅទៀតយើងត្រូវចុះមកហើយយើងយកកន្លែងហ្នឹងមកយើងនេះពុកម៉ែបងប្អូនកន្លែងនេះកន្លែងហ្នឹងណានេះកន្លែងហ្នឹងពុកម៉ែបងប្អូនចូលកន្លែងហ្នឹងមកចូលកន្លែងហ្នឹងពុកម៉ែបងប្អូនចុចកន្លែងហ្នឹងទៀតបន្តមកពុកម៉ែបងប្អូនរងចាំសិនដើម្បីឲ្យវាប្រព័ន្ធវាដំណើរការសិនបងនេះពុកម៉ែបងប្អូនឃើញកន្លែងសោញ៉ៃខាងលើខាងឆ្វេងបាត់ទេនេះអញ្ចឹង Google Account គឺវាដាច់នៅពេលហ្នឹងហើយនេះយើងចុចទៀតមកម៉ែបងប្អូនណាកន្លែងនេះយើងចុចអាណាក៏បានអត់អីទេកន្លែងនេះយើង skip មកហើយបន្តមកគឺយើងរងចាំបន្តិចសិននេះពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ការដោះ Google Account Redmi Note 12អញ្ចឹងគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនវាងាយស្រួលដែរពុកម៉ែបងប្អូនអញ្ចឹងជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយចូលចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជំរាបលា